ែលនៅនឹងបាទមានន័យថាមនុស្សយើងគ្រប់រូបដែលកើតមកតែតែមានសរសៃឈាមនៅគ្រប់រូបប៉ុន្តែយើងហៅថាជាជំងឺឬដុំបាទដូចត្រាណាតែសរសៃឈាមនោះរីកប៉ោងធំហើយបង្កទៅជារោគសញ្ញាព្រោះសញ្ញានៃជំងឺឬដុំបាទមាន3សំខាន់ទី1គឺមានលៀនចេញនៅបេះដបជើងធំហើយអាការៈលៀននោះអាចលឹកចូលវិញដោយខ្លួនឯងឬមួយក៏ទាល់តែគាត់យកដៃរុញចូលទៅវិញឬមួយក៏អាចលៀនមកខាងក្រៅរហូតទី2គឺមានការធ្លាក់ឈាមពណ៌ក្រហមស្រស់នៅពេលដែលគាត់បន្ទោបងក៏ឈាមពណ៌ក្រហមស្រស់នោះអាចជាលក្ខណៈស្រកតក់តក់ឬមួយក៏ជាបាញ់ចេញមកឆ្វាងទី3មានដុំហាមពកហើយមានការឈឺចាប់នៅតំបន់បរិវេណបាទផ្សព្វផ្សាយយើងសង្កេតឃើញថាប្រជាជនខ្មែរយើងភាគច្រើនក៏តែងតែធ្វើរោគវិនិច្ឆ័យដល់ខ្លួនឯងនៅពេលដែលគាត់មានរោគសញ្ញាទាំងឡាយនៅក្នុងបានបន្ទាប់មកគាត់ក៏ទទួលយកការព្យាបាលដោយខ្លួនឯងតាមរយៈការកុម្ម៉ង់ថ្នាំដែលនៅតាមប្រព័ន្ធអនឡាញឬមួយក៏ទៅទិញថ្នាំនៅហ្វាមស៊ីដោយខ្លួនឯងក៏ប៉ុន្តែសូមពុកម៉ែបងប្អូនត្រូវដឹងថារោគសញ្ញាដែលនៅក្នុងមនុស្សបាទទាំងអស់មិនមែនសុទ្ធតែបណ្ដាលមកពីជំងឺឬដុំបាទនោះទេគឺមានជំងឺជាច្រើនដែលអាចឲ្យមានរោគសញ្ញាក៏ហាក់ប្រហែលទៅនឹងជំងឺឬដុំបាទដូចគ្នានោះដែរដូច្នេះបើសិនជាមិនបានមកពិនិត្យពិគ្រោះធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវទេសូមបងប្អូនកុំព្យាយាមប្រើថ្នាំនិងធ្វើការព្យាបាលដោយខ្លួនឯងឲ្យសោះឧទាហរណ៍ដូចជាមានការធ្លាក់ឈាមនៅពេលដែលបាត់ជើងមកគឺមិនមែនសុទ្ធតែជារោគសញ្ញានៃជំងឺឬដុំបាទនោះទេគឺអាចជាជំងឺមហារីកនៅពោះវៀនធំអញ្ចឹងបើសិនជាបងប្អូនធ្វើរោគវិនិច្ឆ័យដល់ខ្លួនឯងថាជាជំងឺឬដុំបាទហើយធ្វើការព្យាបាលឬដុំបាទគឺមានន័យថាបងប្អូនកំពុងតែបន្តបន្តពេលវេលាឲ្យជំងឺនោះធ្វើការវិវត្តទៅមុខហើយពេលខ្លះអាចឈានដល់ដំណាក់កាលចុងក្រោយនៃជំងឺមហារីកដែលយើងមិនអាចព្យាបាលឲ្យជាបានយើងចែកការព្យាបាលឬដុំបាទទៅតាមប្រភេទនិងកម្រិតនៃឬដុំបាទទី1ជំងឺរឺដុំបាទផ្នែកខាងក្រៅសម្រាប់ជំងឺរឺដុំបាទផ្នែកខាងក្រៅដែលគាត់មានអាការៈដូចជាមានដុំពងនិងឈឺនៅបរិវេណបាទការព្យាបាលអាចត្រឹមតែញ៉ាំថ្នាំហើយជំងឺនោះនឹងបាត់ទៅវិញឬមួយក៏យើងអាចគ្រាន់តែចាក់ថ្នាំស្ពឹកបន្តិចនៅត្រង់កន្លែងរឺដុំបាទនោះហើយយើងធ្វើការវះតូចមួយដែលយើងច្បាច់យកដុំកំណត់ឈាមចេញតែប៉ុណ្ណោះចំណែកឯជំងឺរឺដុំបាទផ្នែកខាងក្នុងការព្យាបាលគឺចែកទៅតាមកម្រិតនៃរឺដុំបាទចំពោះជំងឺរឺដុំបាទកម្រិតទី1ដែលគ្រាន់តែមានអាការៈធ្លាក់ឈាមនៅពេលបន្ទោបងហើយមិនមានការលៀនចិននោះទេនោះការព្យាបាលគ្រាន់តែការញ៉ាំថ្នាំជាមួយនឹងរបបអាហារគឺអាចព្យាបាលបានជាចំណែកឯជំងឺរឺដុំបាទកម្រិតទី2គឺមានការលៀនចិននៅពេលដែលគាត់បន្ទោបងក៏ប៉ុន្តែនៅពេលដែលគាត់បន្ទោបងរួចអាការៈដែលលៀននោះនឹងបាក់ទៅវិញនោះការព្យាបាលអាចត្រឹមតែញ៉ាំថ្នាំមួយរយៈដើម្បីធ្វើឲ្យការបាត់ជើងរបស់គាត់ស្រួលឡើងទៅវិញអាចបាក់ទៅវិញតែបើសិនជាការញ៉ាំថ្នាំមិនអាចព្យាបាលបានទេគឺយើងអាចឈានដល់ការចងឬដុំបាត់នៅខាងក្នុងសម្រាប់ជំងឺរឺដុំបាទកម្រិតទី3ដែលមានការលៀនចេញខាងក្រៅហើយតម្រូវឲ្យគាត់ទាល់តែយកដៃរុញទៅបាត់អាចចូលទៅក្នុងវិញនោះការព្យាបាលគឺយើងអាចព្យាបាលដោយការចងបើសិនជាចំនួនរឺដុំបាទនោះមានតិចក៏ប៉ុន្តែបើសិនជាកម្រិតទី3ហើយចំនួនរឺដុំបាទនោះមានច្រើនហើយមានទំហំធំនោះការចងគឺមិនសូវជាមានប្រសិទ្ធភាពប៉ុន្មានទេហើយអាចឈានទៅដល់ការវិវត្តជំងឺរឺដុំបាទផ្នែកខាងក្នុងកម្រិតទី4ដែលសរសៃរឺដុំនោះលៀនចេញមកខាងក្រៅរហូតដល់ពេលដែលគាត់បន្ទោបងក៏ដោយឬមួយក៏
់ពេលដែលគាត់ឈប់បន្ទោបងក៏ដោយទោះបីជាគាត់ព្យាយាមរុញចូលទៅខាងក្នុងក៏សរសៃនោះមិនអាចចូលខាងក្នុងបានយូរនោះដែរដូច្នេះការព្យាបាលគឺគាត់មានតែមួយជំរឿគត់គឺការព្យាបាលលើការវេកាត់ពីព្រោះថាកម្រិតទី4នេះការចងឬក៏ការប្រាថ្នាលែងមានប្រសិទ្ធភាពទៀតហើយការពិនិត្យនិងការធ្វើរោគវិនិច្ឆ័យនៃជំងឺរាករូសបាតមានភាពងាយស្រួលឆាប់រហ័សមិនមានការឈឺចាប់និងមិនមានអ្វីគួរឲ្យភ័យខ្លាចព្រួយបារម្ភដោយដែលបងប្អូនត្រូវគិតនោះទេដូច្នេះប្រសិនបើបងប្អូនមានអាការៈរោគសញ្ញានៅបរិវេណបាតសូមមកជួបពិគ្រោះជាមួយអ្នកគ្រូពេទ្យដែលមានអតិទេសជំនាញដើម្បីទទួលបានរោគវិនិច្ឆ័យមួយដែលត្រឹមត្រូវមុននឹងទទួលយកការព្យាបាលដើម្បីជៀសវាងនូវផលវិបាកផ្សេងៗនៃការព្យាបាលមិនត្រឹមត្រូវនិងការវិវត្តនៃជំងឺដោយមិនបានដឹងខ្លួន។